2 3បាទសួស្តីអ្នកនរគ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាពីកន្លឹះមួយសម្រាប់អ្នកនរគ្នាដែលចូលចិត្តស្ដាប់បទចម្រៀងបែបល្បីៗក៏ដូចជាបាសបុកខ្លាំងហើយយកទៅចាក់កម្មវិធីអឺលើព្រោះអ្នកនរគ្នាអាច download យក app នេះមួយមកប្រើមកសម្រាប់អ្នកនរគ្នាដែលពេញនិយមស្ដាប់បទចម្រៀងហ្នឹងហើយ app នេះគឺវាមាន trending ខ្លាំងពាក់ព័ន្ធទៅនឹងបទល្បីៗហើយពេលខ្លះនៅក្នុង YouTube អត់មានតែនៅក្នុង app មួយហ្នឹងមានអញ្ចឹងអ្នកនរគ្នាទាញយកមកគឺឈ្មោះថា TikTok នេះមកបាទជំរាបដំបូងអ្នកនរគ្នាចូលមកក្នុងមកបាទសម្រាប់អ្នកនរគ្នាដែលមាន account ស្រាប់ប្រកាសជាចេញមកបែបនេះបាទសម្រាប់អ្នកនរគ្នាដែលអត់ទាន់មាន account អ្នកនរគ្នាអាចបង្កើត account ទៅហើយយើងលក្ខណៈថាដាក់ជា profile ធម្មតាបើយើងចង់លេងក៏លេងទៅបើយើងចង់អត់ក៏អត់ទៅហើយសម្រាប់អាវីដេអូថ្ងៃនេះគឺខ្ញុំបង្ហាញពីរបៀបស្ដាប់បទចម្រៀងទេអញ្ចឹងអាពេលដែលយើងបង្កើតហើយយើង log ហើយអ្នកនរគ្នាអាចចុច home នេះបាទចុច home មកបន្ទាប់នេះអ្នកនរគ្នាចុច search អញ្ចឹងជាទូទៅភាគច្រើនអ្នកនរគ្នាចូលចិត្តស្ដាប់បទ remix មនុស្សចេតនាអីលោកទេសនាអីអញ្ចឹងយើងអាច search នៅក្នុងនឹងបានបាទដោយសារហេតុផលទី1គឺដោយសារ TikTok វាទូលំទូលាយហើយពីមុនវាមានត្រឹម60 60វិនាទីស្មើនឹង1នាទីហ្នឹងហើយឥឡូវរហូតដល់3ទៅ10នាទីអញ្ចឹងវាអាច play បទចម្រៀងនៅក្នុងនឹងបានក៏ដូចជាមើលរឿងនៅក្នុងនឹងបានដូចគ្នាអញ្ចឹងឧទាហរណ៍ថាខ្ញុំយកបទ remix 2025ខ្ញុំចុចលើនឹងមកបន្តមកទៀតអ្នកនរគ្នានឹងឃើញនេះបាទវាចេញមកបែបហ្នឹងបាទអញ្ចឹងសម្រាប់អ្នកនរគ្នាដែលមើលជាទូទៅវាមាន10នាទីបាទ10នាទីអ្នកនរគ្នាអត់ចង់មើលអ្នកនរគ្នាអាច lock សោក៏បានដែរបាទហើយចម្រៀងរបស់ពួកគាត់ដែលផលិតមកពី TikTok ហ្នឹងគឺ trend ខ្លាំងហើយក៏ជាបទល្បីៗខ្លាំងហើយបាសបុកខ្លាំងដាក់កាសដាក់ធុងបាសហើយគឺមកអែមណាអ្នកនរគ្នាបាទអញ្ចឹងខ្ញុំនឹងប្រាប់ថាបទណាដែលថាអ្នកនរគ្នាគេថាបទនឹងវាល្បីហើយវាមិនមែនល្បីព្រោះថាយើងពេញចិត្តយើង save ទុកនេះ save ឡើយនេះមកហើយបន្ទាប់មកទៀតអ្នកនរគ្នាដែលចង់ឲ្យវា play auto អ្នកនរគ្នាអាចចុចនៅលើ screen នេះហើយបន្តមកទៀតអឺអ្នកនរគ្នាចុចលើ screen នេះបន្តមកទៀតអ្នកនរគ្នាចុចនេះ auto scroll នេះបាទអញ្ចឹងពេលដែលវាចប់មួយបទនឹង10នាទីហ្នឹងសម្រាប់អ្នកនរគ្នាដែលអត់ចង់ចាក់សោអ្នកនរគ្នាចុច auto scroll ហ្នឹងទៅបន្តមកទៀតវានឹងទៅបទថ្មីមួយទៀតហើយបន្ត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 ដូច YouTube ដែរណាសម្រាប់ app មួយនេះប៉ុន្តែគុណភាព quality sound របស់វាគឺខ្លាំងជាង YouTube បាទនេះអ្នកនរគ្នាឃើញទេគឺវាដាក់សញ្ញាព្រួយហ្នឹងដើម្បីអ្នកនរគ្នាអឺអង្គុយធ្វើការឬមកក៏អ្នកនរគ្នាអឺចង់ស្ដាប់តាមឡានបើកឡានឬមកក៏ចាក់បទភ្លេងតាមកម្មវិធីធំធំអីឬមកក៏កម្មវិធីជប់លៀងផ្ទះអីអ្នកនរគ្នាអាចប្រើបែបហ្នឹងបានហោមរូងដាក់ហោមរូងចឹងមកហើយបើសិនជាអ្នកនរគ្នាអត់ចង់មើលវីដេអូទេអ្នកនរគ្នាគ្រាន់តែចុចសកត់លើវាមកបន្តមកទៀតអ្នកនរគ្នាចុចអានេះ background អឺ audio background audio នោះមានន័យថាយើងបានបើក background audio ហើយអញ្ចឹងបទចម្រៀងមួយហ្នឹងពេលដែលយើង lock screen ណាបាទ lock screen បាទពេលយើង lock screen យពេលយើង lock screen វានឹងនៅតែលឺហ្នឹងនេះបាទវាលោតមកកន្លែងនេះអញ្ចឹងអឺសម្រាប់10នាទីអ្នកនរគ្នាអាចស្ដាប់បានមកគេងលក់ហើយទៅអ្នកនរគ្នាដែលចង់ស្ដាប់លោកទេសលោកអីហ្នឹងយើងអាចស្ដាប់មកគេងលក់បាន10នាទីណាបាទហើយ tip មួយទៀតបាទអ្នកនរគ្នាពេលដែលយើងយកបាទសូមវាងសិនបាទទីហោថាពេលដែលអ្នកនរគ្នា save យកចម្រៀងមួយនឹងហើយអញ្ចឹងអ្នកនរគ្នាចង់ចាក់ថ្ងៃក្រោយអញ្ចឹងយើងយើងត្រឡប់មកក្រោយមកយើង clear ចោលមកបាទបន្តមកទៀតអ្នកនរគ្នាចូល app TikTok មកហើយយើងចូលមើលកន្លែងនេះបាទចម្រៀងដែលយើង save ចម្រៀងដែលយើង save បាញ់មិញហ្នឹងណាវាមានបទជាច្រើនសម្រាប់អ្នកនរគ្នាដែលគិតថាបទនឹងពេញចិត្ត ជាទូទៅអ្នកទាំងអស់គ្នាដែលស្ដាប់បទចម្រៀងបទដែលយើងពេញចិត្តយើងស្ដាប់100ដងក៏អត់ធុញដែរបាទនេះយើងចុចឲ្យនេះចុចឡើងនឹងហើយវានឹងឃើញអ្នកចម្រៀងណាបាទអញ្ចឹងពេលដែលយើងចង់ស្ដាប់យើងចុចស្ដាប់ទៅវានឹង play auto scroll ណានេះយើងចុចកន្លែងនេះមកយើងបាច់ចុចទេជាទូទៅវាពេលដែលយើង save ទុកហើយហើយយើងចុចបើកកន្លែងហ្នឹងគឺវាអឺបើកស្ដាប់ទៅគឺវារត់នៅអ្វីដែលយើងបាន save កន្លងមកនេះចាំមើលនេះឃើញទេនេះខ្ញុំ save ពីមុនពីមុនណាណាអានេះមិនចម្រៀងទេ tip ផ្សេងផ្សេងអញ្ចឹងទៅបាទអញ្ចឹងពេលដែលវាចប់គឺវាលោតទៅតតតគ្នាដូចទៅនឹង YouTube ដែរបាទអញ្ចឹងសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងឯងសម្រាប់អ្នកនរគ្នាដែលចូលចិត្តស្ដាប់បទចម្រៀងបែបលក្ខណៈសាច់ភ្លេងបុកខ្លាំងព្រោះក៏ដូចជា trend ខ្លាំងអ្នកនរគ្នាអាចធ្វើទៅតាមវីដេអូដែលខ្ញុំបង្ហាញនេះទៅហើយអឺបទវាគឺមួយអែមណាបាទអរគុណច្រើនសម្រាប់ការចំណាយពេលទស្សនាសង្ឃឹមថាអ្នកនរគ្នាពេញចិត្តនៅវីដេអូនេះជួយ share ចែករំលែកដល់មិត្តភ័ក្តិទាំងអស់គ្នាក៏ដូចជាបងប្អូនបាទឲ្យគាត់បានដឹងនៅ tip មួយនេះផងអរគុណជួបគ្នានៅវីដេអូក្រោយ bye bye.